បាទឥឡូវយើងទៅកាន់ top scorer វិញម្ដងកិត្តិត្រឹមសប្តាហ៍ទី11ហ្នឹងកីឡាករចំនួន98នាក់ទាត់បញ្ចូលទីសរុបនឹង180គ្រាប់ហើយកីឡាករភឹមច័ន្ទពិសិដ្ឋបាទរបស់ភ្នំពេញកាឡាក់ស៊ីទាត់បាន6គ្រាប់ស្មើគ្នាជាមួយនឹងឃុំពិសិដ្ឋរបស់ស្វាយរៀងបាន6គ្រាប់ដូចគ្នាជាកីឡាករដែលទាត់បញ្ចូលទីបានច្រើនជាងគេបាទឃុំពិសិដ្ឋបាទរបស់ស្វាយរៀងហើយគាត់ក៏ជាប្រធានក្រុមផងដែរស្មើគ្នាជាមួយនឹងភឹមច័ន្ទពិសិដ្ឋរបស់ភ្នំពេញកាឡាក់ស៊ីហើយកីឡាករប៊ុនស៊ីមប្រៃរបស់កំពង់ចាមទាត់បាន5គ្រាប់ស្មើគ្នាជាមួយនឹងធីភេរ៉ារបស់ត្បូងឃ្មុំហើយស្មើគ្នាជាមួយនឹងរានីពូបាទរបស់សៀមរាបបាន5គ្រាប់ដែរនិងហនលីហេងរបស់ឈើតំខេត្តពោធិ៍សាត់បាន5គ្រាប់ដែរដែលកីឡាករស៊ូសាលីរបស់កំពង់ឆ្នាំងទាត់បាន4គ្រាប់ស្មើគ្នាជាមួយនឹងផេងឆៃហៀងបាទរបស់ព្រះសេនុទាត់បាន4គ្រាប់ដែរកៅហ្វីនរបស់ត្បូងឃ្មុំទាត់បាន4គ្រាប់និងកីឡាករទីនឡាឌិនរបស់បាត់ដំបងទាត់បាន4គ្រាប់